នេះគឺជាទីតាំងបញ្ចុះសពនៅសហរដ្ឋអាមេរិកមើលទីតាំងកន្លែងរៀបចំពិធីបាំងស្កូលសម្រាប់ជាតិសាសន៍នីមួយៗខ្មែរយើងថាបាំងស្កូលទៅប៉ុន្តែសាសន៍ដទៃគឺជាការគោរពវិញ្ញាណក្ខន្ធមុននឹងបញ្ចុះឬក៏បូជាដោយការដុតនៅទីតាំងនេះគឺយើងក៏លេខមើលទៅជាសួនច្បារយើងមើលមកផ្លេតទៅដោយសារឃើញស្មៅឃើញផ្កាបញ្ជាក់ស្ដែងគឺសត្វទៅធ្នូកាប់សពអញ្ចឹងឃើញប្លង់បើណាឃើញប្លង់ប៉ុណ្ណាប្លង់ឡើងត្រង់ហ្នឹងហើយធ្នូខ្លះក៏មានផ្កាដោយសារសាច់ញាតិអ្នកនៅរស់ហ្នឹងបានមកកប់ហើយបានរំលឹកអនុស្សាវរីយ៍អញ្ចឹងទៅក៏យកផ្កាយីមកបូជាហ្នឹងហើយនេះគឺទីតាំងកប់សពនៅសហរដ្ឋអាមេរិកនេះមកដល់ទីនេះក៏ជាបាត់សិក្សាមួយដែរដែលចង់ជជែកថាគ្រប់សង្ខារធម៌ដែលកើតហើយតែងរលត់ទៅវិញជាធម្មតាមានវិណាមួយកិច្ចផុតពីសេចក្តីស្លាប់ទេគឺតែកាលណាមានកើតគឺមានស្លាប់ហើយមានសភាពស្មើគ្នាទូទៅទាំងអស់ទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកអាក្រក់ទាំងអ្នកល្អហ្នឹងគឺថាតែមានសភាពនៃការមិនទៀងជាទុក្ខនិងជាអនត្តាគឺស្មើគ្នាទូទៅទាំងអស់អញ្ចឹងបានមុននឹងលាចាកលោកនេះទៅគួរតែបន្សល់ទុកនៅរឿងរ៉ាវល្អល្អស្លាកស្នាមល្អល្អអនុសាវរីយ៍ល្អល្អជាពិសេសគឺបានបំពេញបុណ្យកុសលទានក្តីសិលក្តីគឺថាសូមប្រឹងប្រែងធ្វើឲ្យបានច្រើននៅថ្ងៃពីព្រោះមានតែបុណ្យទេជាទីពឹងសម្រាប់យើងនៅក្នុងបរលោកមានន័យថាក្រោយពីលាចាកលោកទៅគឺថាមានបុណ្យជាទីពឹងពេលនៅរស់យើងចេះតែឲ្យភាពសំខាន់ទៅលើទ្រព្យសម្បត្តិទៅលើមិត្តភ័ក្តិបងប្អូនទៅលើសពគ្រប់ទាំងអស់ប៉ុន្តែទីបំផុតចង់បញ្ចប់បើមិនដុតកប់បើមិនកប់ដុតនិច្ចាវៈតសង្ខារាឧបាទេវយធម្មិនោឧបាចេតវានិរញ្ញឆានតទេសាងវោបសម្មោសង្ខោសង្ខារធម៌ទាំងឡាយមិនទៀងមិនប្រមានកិរិយាកាលឡើងហើយវិញទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលូតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបានដល់នៅសេចក្តីសុខគ្រប់ការអាចិរានព្រះតេយាងកាយោបាថាវងអតិសេសថានឈោធោអបេតវិញយានោនិរាថានវកលង្ករានកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងទេសង្កត់នៅលើផែនដីទៅជាអង្កត់អស់ប្រយោជន៍មានណា